ោទនាព្រះអរបុណ្យកុសលនិយមពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាបានចេញមកវត្តរតនារាមបរិយោគដើម្បីធ្វើទានរក្សាសិលនិងភាវនាសន្សំបុណ្យកុសលសេចក្តីសុខសេចក្តីចម្រើនរបស់ញាតិញោមគ្រប់គ្នាក៏ដូចជាក្រុមគ្រួសារនិងសង្គមជាតិទាំងមូលថ្ងៃនេះជាថ្ងៃពុទ្ធ800ខែចេឆ្នាំចសម្រាប់ស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី6ខែមិថុនាឆ្នាំ2018ថ្មក៏ចាស់តាមយោងដែរចាស់តាមវាឡូតព្រះអង្គចាស់ហើយយាយយាយយ៉ាំទៅចាស់បាញ់ចាស់ចាស់ព្រះញោមចាស់ចាស់ប្រាប់ទៅខ្លួនមនុស្សក៏ចាស់វត្ថុអ្វីអ្វីក៏ចាស់សន្តិមានខ3គឺអនិច្ចំទុក្ខំអនត្តាមិនទៀងជាទុក្ខមិនមែនជារបស់ខ្លួនថ្ងៃនេះញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបានជួយមកវត្តកកកហើយបានជជែកគ្នាជាច្រើនជុំវិញព្រះពុទ្ធសាសនារបស់យើងជុំវិញសង្គមរបស់យើងជាពិសេសគឺព្រះសង្ឃនិងស្ត្រីម្នាក់ដែលមានរឿងនៅក្នុងស្រុកខ្មែរខេត្តបន្ទាយមានជ័យយើងចង់ឲ្យព្រះសង្ឃល្អយើងចង់ឲ្យវត្តល្អយើងចង់ឲ្យព្រះពុទ្ធសាសនាល្អយើងចង់ឲ្យអ្នកដតីល្អពីភាច្រើនគឺយើងមើលទៅក្រៅមើលទៅឆ្ងាយមិនសូវមើលចិត្តមិនសូវមើលខាងក្នុងមិនសូវមើលទៅលើខ្លួនរបស់យើងច្រើនតែមើលទៅលើដតីណាញោមណាយើងគួរគិតយើងគួរពិចារណាទាំងអស់គ្នានេះគឺជាបញ្ហាដែលយើងជួបប្រទះដោយជៀសមិនរួចជាពិសេសសម័យបច្ចុប្បន្ននេះជាសម័យបច្ចេកវិទ្យាជាសម័យអ៊ីនធឺណិតជាសម័យកុំព្យូទ័រជាសម័យ iPhone ជាសម័យ Samsung Facebook គឺថាលឿនណាស់រឿងល្អក្តីរឿងមិនល្អក្តីលឿនជុំវិញពិភពលោកចឹងហើយអ្នកដែលគេរកស៊ីធំធំគេខំបង្កើតនៅបណ្ដាញធំធំដើម្បីតាក់ទងគ្នាដឹងរឿងនៅជុំវិញពិភពលោកហ្នឹងអ្នកណាដែលគ្រប់គ្រងបណ្ដាញពិភពលោកហ្នឹងគឺអ្នកហ្នឹង
បានទទួលនៅកម្រៃយ៉ាងច្រើនបានទទួលព័ត៌មានជាច្រើនហើយគេក៏គ្រប់គ្រងយើងដែរណាចឹងហើយអាសូមលើកឡើងបញ្ហានឹងដែរដើម្បីឲ្យញោមមើលឃើញអំពីទ្រឹស្ដីនៃពុទ្ធសាសនាផងមើលឃើញនៅគំនិតរបស់យើងផងសត្វតាជាការរៀនសូត្រយល់មករឿងខុសក៏យើងរៀនបានយើងត្រូវក៏យើងរៀនបានរឿងខុសយើងរៀនដើម្បីហាមខ្លួនយើងកុំឲ្យខុសរឿងត្រូវយើងរៀនដើម្បីធ្វើខ្លួនយើងឲ្យត្រូវបន្តធ្វើការងារដែលត្រូវតទៅទៀតពេលញោមបានឃើញរឿងមួយគឺតែតែគិតថារឿងនឹងខុសឬត្រូវហើយបើខុសខុសយ៉ាងម៉េចត្រូវត្រូវយ៉ាងម៉េចហើយសុំសួរញោមមួយដើម្បីឲ្យដឹងថារឿងនឹងត្រូវឬនឹងខុសតើយើងចូលលើគោលការណ៍អ្វីខ្លះតាមទ្រឹស្ដីពុទ្ធសាសនាញោមថាយើងមានគោលការណ៍ឈរដើម្បីដោះស្រាយឲ្យឃើញថារឿងនឹងត្រូវរឿងនឹងខុសពិតប្រាកដកណាចង់ទូថារឿងខុសរឿងត្រូវដឹងតែខ្លួនឯងតែធ្វើនឹងអ្នកខាងក្រៅមិនដឹងដោយខ្លួនឯងទេបងសាធុញោមឥឡូវយើងចង់និយាយទ្រឹស្ដីពុទ្ធសាសនាដើម្បីដឹងថារឿងនឹងខុសឬត្រូវតើពុទ្ធសាសនាបង្រៀនយើងឲ្យឈរលើគោលការណ៍អីចារណាអូស្មាយល់ថាញោមស្ដាប់លោកទេសនាច្រើនបើញោមអត់ចាំមកឥឡូវប្រាប់ញោមចាំគោលការណ៍សំខាន់ចំពោះតឡាការក្ដីចំពោះសារព័ត៌មានក្តីចំពោះយើងទាំងអស់គ្នាក្តីដើម្បីឲ្យឃើញខុសឬត្រូវពិតប្រាកដមាន4ដូចម៉េចដែលព្រះលោកហៅថាអកតិក៏អកតិហ្នឹងប្រែថាដំណើរលំអៀងមិនត្រូវត្រូវលំអៀងដំណើរក្លែងក្លោងឬក៏មិនមែនជាដំណើរពោអអង្គប្រែថាមិនកតិប្រែថាដំណើរឃើញមកយើងប្រើតាមពាក្យនឹងប្រែថាមិនមែនជាដំណើរណាញោមណាកតិបើយើងប្រែឲ្យស្ដាប់ស្រួលបានគេថាដំណើរលំអៀងលំអៀងលំអៀងមិនទៀងអីចឹងជាមួយគ្នាដែរបងលំអៀងមានន័យថាគួយដើមឈើចឹងបើវាទេវាអៀងទៅម្ខាងគឺថាវាអត្រង់ចឹងណាលំអៀងទៅលុយយើងឈរឈរឈរមិនត្រង់វាអៀងចឹងណាយល់មកលំអៀងអូហើយរបស់របរផ្សេងផ្សេងដែលដាក់មិនត្រង់វាលំអៀងមិនត្រឹមត្រូវដែរថាតាលំអៀងហើយមិនត្រូវទេខ្ញុំហ៎មិនយល់ថាគាត់ຕົកទៀតហើយបើកសំពងពណ៌ណាឲ្យឃើញហ្មងអញ្ចឹងទ្រឹស្ដីនៃពុទ្ធសាសនាប្រាប់យើងច្បាស់ថាដើម្បីកាត់សេចក្តីឲ្យដឹងខុសដឹងត្រូវពិតប្រាកដហ្នឹងត្រូវជៀសវាងនៅអកតិធម៌4ហ្នឹងធម៌4ស្អីធម៌តែទី1
ឆន្ទាគតិទី2ទោសាគតិទី3ភយាគតិទី4មោហាគតិគតិទាំង4ហ្នឹងសុទ្ធតែផ្អៀងអ្នកណាមានគតិទាំង4ហ្នឹងនឹងផ្អៀងហ่าខ្មៅជាសសជាខ្មៅល្អជាអាក្រក់អាក្រក់ជាល្អឆន្ទាគតិហើយជាខុសខុសទៅជាត្រូវបន់ទៅបាបបាបទៅជាបន់ណាយល់មកតោសាគតិអីទៀតភយាគតិ4ហ្នឹងទី1ឆន្ទាគតិឆន្ទាគតិទី2តោសាគតិទី2តោសាគតិទី3ទី3មោហាគតិអូមោហាទី4ភយាគតិអូមើលកណាមោហាគតិអតិទាំង4ហ្នឹងយើងត្រូវជៀសវាងកុំឲ្យមានបាទកុំឲ្យមានទើបយើងកាត់សេចក្តីទៅត្រូវបាទហើយកតិហ្នឹងមិនមែនសម្រាប់តែអ្នកកាន់ពុទ្ធសាសនាទេគឺថាអ្នកកាន់សាសនាអីក៏ដោយឲ្យតែមិនមានអកតិទាំង4ហ្នឹងគឺកាត់សេចក្តីត្រូវណាបាទកាត់សេចក្តីត្រូវបាទអកតិទាំង4បានគេថាកាត់សក្តីមិនត្រូវបាទកាសក្រែងត្រូវទេតែមានធម៌ទាំង4ហ្នឹងណាញោមតែមានអកតិទាំង4ហ្នឹងបងអត់យើងតឆន្ទាគតិប្រែថាម៉េចណាញោមមានន័យថាម៉េចឆន្ទាគតិប្រែថាលំអៀងដោយស្រឡាញ់ញោមលំអៀងដោយស្រឡាញ់បើយើងស្រឡាញ់នរណាមួយហើយគឺយើងផ្អៀងកាន់ជើងយើងផ្អៀងឧទាហរណ៍ថាពុកម្ដាយបើស្រឡាញ់កូនហើយទោះបីកូនខុសក៏នៅតែកូននឹងល្អដែរយល់មកបាទនឹងឆន្ទាគតិបាទហើយទោសាគតិលំអៀងដោយទោសាស្អប់លំអៀងដោយស្អប់កាលណាបើយើងស្អប់នរណាមួយហើយឃើញតែអាក្រក់អត់ឃើញល្អទេឃើញតែខុសអញ្ចឹងបើស្អប់នរណាមួយហើយកាច់សេចក្តីមកក៏មិនត្រូវដែរឃើញមកកាច់សេចក្តីត្រូវទេព្រោះពុកគឺស្អប់រួចទៅហើយតែឃើញល្អហើយឃើញឧទាហរណ៍ថាមហោបាហាដែលយើងដែលទទួលទានទោះបីជាមហោបាហានឹងឆ្ងាញ់ពិសាសម្រាប់អ្នកណាក៏ដោយយើងមិនធ្លាប់ទទួលទានហើយយើងទទួលទានទៅវាមិនកើតយើងដែលថាអមហោបាហានឹងល្អហ្នឹងយល់មកព្រោះយើងមិនចូលចិត្តទៅហើយនឹងលំអៀងដោយការស្អប់មោហាគតិលំអៀងដោយការលងងខ្លាំងលំអៀងដោយមិនដឹងនៅការពិតលំអៀងដោយការមិនចេះការមិនដឹងលំអៀងដោយមិនឃើញនៅធម៌ពិតធម៌មែនវងវែងហ្នឹងដូចវងវែងហ្នឹងបងមោហៈមោហៈហ្នឹងដូចគ្នាដែរបងវងវែងវងវែងមកពីអវិជ្ជាគណាមកពីលងងអត់ដឹងអូលំអៀងដោយវងវែងធម៌ពិតមិនឃើញធម៌មែនទេងងឹតងងល់ណាវិញដល់ឃើញសច្ចធម៌ណា
យល់ណាតែយើងគ្រប់គ្នាតែមិនឃើញសច្ចធម៌យើងវិញចង់តែការស្លាប់ការស្លាប់ការស្លាប់យើងវិញណាញោមបាទវិញវល់នៅក្នុងវិលវត្តអសង្សារហើយបើឃើញសច្ចធម៌ហើយលែងចង់ព្រោះលែងចង់ការស្លាប់ហើយមើលឃើញតែទុក្ខគឺបុណ្យយ៉ាងណាឲ្យរួចផុតអំពីទុក្ខនឹងឯងមិនចង់បានស្អីហើយបាទហ្នឹងហៅថាមិនវិញពេលយើងវិញគឺថាចង់បានល្អធ្វើទៀតចង់មានទ្រព្យច្រើនបាទគេមានទ្រព្យអស់រឿងឈប់ទៀតបាទអូមោហានតិរំលៀងដោយអវិជ្ជារំលៀងដោយវង្វេងងឹតងល់មិនចេះមិនដឹងយល់មកកណាបាទហើយភយាកតិរំលៀងដោយភ័យកាលណាបើយើងភ័យយើងអត់ហ៊ានស្ដីនិយាយទេទុំណាយើងខ្លាចកាលណាមួយទោះបីជានឹងនឹងធ្វើខុសយ៉ាងណាយ៉ាងណាក៏យើងហ៊ាននិយាយដែរហើយដល់ពេលយើងហ៊ាននិយាយយើងហ៊ានធ្វើយើងហ៊ានកាត់សេចក្តីថាខុសត្រូវល្អអាក្រក់ហើយអញ្ចឹងហើយលំអៀងនឹងការភ័យខ្លាចហ្នឹងភរិយាកាត់តែលំអៀងបាទភរិយាបាទភរិយាចឹងមិនភរិយាឯកណាគុំមិនសេភរិយាភរិយាភរិយាទេភរិយាប្រាថ្នាចាំបានកណាឆ្លងភរិយាទៅភរិយាខកខកដឹងឲ្យដឹងឲ្យពាក្យហ្នឹងលំអៀងដល់ភ័យអញ្ចឹងដើម្បីកាត់សេចក្តីឲ្យឃើញថាណាណាមួយខុសណាណាមួយត្រូវគឺត្រូវជៀសវាងនៅគោលការណ៍អកតេ4ហ្នឹងយល់ណាទី1កុំលំអៀងដោយការស្រឡាញ់ទី2កុំលំអៀងដោយការស្អប់ទី3កុំលំអៀងដោយការមិនចេះមិនដឹងលំងងអវិជ្ជាអទី4កុំលំអៀងដោយការភ័យខ្លាចឆាន់ទាហ្នឹងដូចឆាន់តាដែរបងបាទដោយលំអៀងដោយស្រឡាញ់ដោយពេញចិត្តអីអញ្ចឹងណាប្រលន់បាទណាលំអៀងដោយស្រឡាញ់ឬពេញចិត្តហ្នឹងបាទអញ្ចឹងញោមទៅយល់គោលការណ៍ពុទ្ធសាសនាហ្នឹងញោមគោលការណ៍ពុទ្ធសាសនាហើយយើងប្រើទាំងសារព័ត៌មានត្រូវជៀសវាងអកតិទាំង4ហ្នឹងដែរអ្នកធ្វើការធំធំដូចជាតុលាការជាដើមក៏ត្រូវជៀសវាងអកតិទាំង4ហ្នឹងដែរសាសនាគេប្រទេសគេគេមិនស្គាល់អកតិទាំង4ហ្នឹងប៉ុន្តែគេមានគោលការណ៍ដូចគ្នាអត់មានលំអៀងទេគឺគេផ្អែកទៅលើផោះតាយល់មកគេមិនចេះតែកាសសេចក្តីអត់មានផោះតាបងផោះតាច្បាស់លាស់ណាបើតាមច្បាប់តាមនីតិវិធីរបស់គេហ្នឹងបានគេកាត់សេចក្តីហ្នឹងឯងណាបងផោះតាមានគ្រប់គ្រាន់បានគេកាត់ឲ្យឃើញថាអានេះខុសនេះត្រូវឯផោះតាមអត់មានគ្រប់គ្រាន់គឺគេមិនអាចកាត់បានទេគេរកផោះតាមទល់តែបានគ្រប់គ្រាន់ហើយបងញោមបងប៉ុន្តែតាមពិតទៅញោមហើយរឿងរកយុត្តិធម៌នឹងពិបាកណាស់មិនមែនស្រួលទេអ្នកប្រាជ្ញខ្លះគេថាគ្មានទេយុត្តិធម៌ក្នុងលោកនេះយល់មកគ្មានទេយុត្តិធម៌ក្នុងលោកនេះនៅទីណាក៏ដោយប៉ុន្តែអ្នកខ្លះគេមានយុត្តិធម៌អ្នកខ្លះអត់មាន
ប៉ុន្តែឲ្យមានគ្រប់គ្នាតែម្ដងអត់ទេញោមណាអត់ទេចឹងហើយដូចជាបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិហ្នឹងបើយើងគិតទៅជារឿងយុទ្ធធម៌មួយដែរញោមណាសត្វទាំងឡាយចង់រស់ដូចតែគ្នាយើងក៏ចង់រស់គេក៏ចង់រស់ចាកុំសម្លាប់គេដើម្បីយុទ្ធធម៌ទាំងអស់គ្នាញោមណាអញ្ចឹងរឿងសសំនឹងរឿងមេត្តាក្រៀមកើតមានតាំងពីក្នុងសម័យព្រឹត្តកាល2562ឆ្នាំសពថ្ងៃនេះរហូតមកដល់សពថ្ងៃនេះមានណាញោមណាចាបងមិនអត់ទេគឺមានបងមានតាំងជំនាន់ពុទ្ធកាលមានហ្នឹងមានមិនច្រើនញោមណាបងមានមិនច្រើនមនុស្សដែលល្អហ្នឹងច្រើនមនុស្សដែលមិនល្អហ្នឹងវាតិចតួចតាមណាបើមានសង្គមល្អហើយបើសង្គមមិនល្អទេមនុស្សល្អហ្នឹងវាតិចហើយមនុស្សអាក្រក់វាច្រើនយល់មកចឹងវាអាស្រ័យទៅនឹងសង្គមបើសង្គមហ្នឹងមានច្បាប់គ្រប់គ្រងមនុស្សល្អលើកទឹកចិត្តមនុស្សល្អផ្ដល់ការងារឲ្យមនុស្សល្អលើកតម្លៃមនុស្សល្អហ្នឹងមនុស្សល្អវាកាន់តែច្រើនប៉ុន្តែបើសង្គមហ្នឹងមិនលើកតម្លៃមនុស្សល្អទេសម្លាប់មនុស្សល្អធ្វើបាបមនុស្សល្អហើយលើកទឹកចិត្តឲ្យមនុស្សអាក្រក់ហ្នឹងចេះតែមានអំណាចធំទៅធំទៅនៅក្នុងសង្គមហ្នឹងនោះអាក្រក់ហ្នឹងវាច្រើនញោមណាហើយពេលណាមនុស្សអាក្រក់ច្រើនមនុស្សល្អវាបាក់រស់ហើយដូចជាមានរោគចឹងណាកាលណាបើយើងមានមានរោគច្រើនអាយុយើងខ្លីហើយណាញោមអូទោះបីយើងធ្វើបុណ្យក៏ដោយធ្វើអំពើល្អច្រើនយ៉ាងណាក៏ដោយតែរស់នៅក្នុងចំណោមមនុស្សអាក្រក់ហើយមនុស្សល្អប្រកបចេះយុខ្លីចឹងញោមអូអញ្ចឹងហើយបានជានៅស្រុកអាមេរិកហ្នឹងបើកន្លែងណាមានអសន្តិសុខហ្នឹងកន្លែងហ្នឹងដីថោកមកអញ្ចឹងមែនព្រះថោកញោមព្រះកថាពីព្រោះអីគេមនុស្សទៅនៅខ្លាចចោលលួចខ្លាចចោលប្លន់ខ្លាចគេសម្លាប់ខ្លាចគេធ្វើទុកទោសគ្រប់បានយ៉ាងទាំងអស់អញ្ចឹងហើយមានពីណានៅដីថោកព្រះថោកញោមអញ្ចឹងនៅទីណាក៏ដោយស្រុកណាក៏ដោយធម៌ព្រះហ្នឹងគឺថាមាននៅគ្រប់ទីកន្លែងហើយយកទៅប្រតិបត្តិគ្រប់ទីកន្លែងត្រូវទាំងអស់អត់មានខុសទេចឹងហើយបើយើងឆ្ងល់ចុះហេតុអីបានជាខ្វាយយើងអាយុខ្លីមែនខ្លះថាមកពីចេះមកពីចុះមកពីញ៉ាំម្ហូបគីមីច្រើនពេកមកពីទទួលទានអត់មានសុខភាពរបស់ដែលមានសុខភាពមកពីហេតុអីផ្សេងផ្សេងទៀតចា៎នឹងជាចំណែកមួយដែរមិនខុសទេប៉ុន្តែចំណែកធំបំផុតនោះដែលនាំឲ្យខ្មែរយើងអាយុខ្លីនោះគឺមកពីសង្គមញោមមកពីសង្គមនឹងមិនគ្រប់គ្រងមនុស្សល្អមើលលុយឲ្យទេមិនលើកទៅចិត្តមនុស្សល្អចាំគ្រប់ហើយមិនឲ្យតម្លៃមនុស្សល្អមិនតម្លៃមនុស្សល្អសម្លាប់ទៅមនុស្សល្អអ្នកមិនល្អមិនល្អចេះឡើងធំទៅធំទៅណាញោមណាបាទហ្នឹងជារឿងមួយធំបាទជារឿងមួយធំបំផុតដូចជាទឹកនៅក្នុងតំបាំងមួយបើសិនជាទឹកហ្នឹងវាល្អទឹកហ្នឹងមិនមានជីជាតិសម្រាប់យើងរស់នៅទេត្រីក្តីខ្យងក្តីក្តាមក្តីប្រកបយកយូរខ្លីញោមណាញោមណាបាទប្រទេសយើងដូចជាទឹកចឹងហើយយើងដូចជា
ខ្យងដូចជាក្តាមដូចជាត្រីចឹងណាញោមអញ្ចឹងបើសិនឯទឹកនឹងមិនល្អយើងប្រកាសយើងយូរខ្លីយល់ណាចឹងហើយយើងខំទាំងអស់គ្នាដើម្បីធ្វើទឹកនឹងឲ្យល្អធ្វើសង្គមនឹងល្អធ្វើឲ្យប្រទេសនឹងល្អទើបយើងបានសុខបានចម្រើនទាំងអស់គ្នាជាពិសេសគឺមនុស្សល្អនឹងឯងហើយរឿងប្រសងរឿងស្ត្រីហ្នឹងគឺថាញោមដឹងអស់ហើយស្មានបាច់និយាយទេគាត់តែបញ្ញាក់ស្មារតីអំពីគោលការណ៍នៃពុទ្ធសាសនាថាដើម្បីកាត់សេចក្តីឲ្យដឹងថារឿងនេះខុសរឿងនេះត្រូវរឿងនេះល្អរឿងនេះអាក្រក់គឺត្រូវវាចាកនៅអកតិទាំង4ទី1គឺឆន្ទាគតិរបៀងដោយការស្រឡាញ់ទី2ទោសាគតិរបៀងដោយការស្អប់ទី3មោហាគតិរំអៀងដោយអវិជ្ជាងឹតងងទី4ភយាគតិរំអៀងដោយការភ័យខ្លាចញោមយើងកុំមានអគតិទាំង4ហ្នឹងទើបយើងកាត់សេចក្តីទៅត្រូវប៉ិតប្រកាសរបស់ណាគឺរបស់ហ្នឹងប៉ិតប្រកាសណាញោមណាក៏សូមលើកឡើងប៉ុណ្ណឹងហើយសូមលើកយករឿងមួយដើម្បីចែកជូនឲ្យយើងពុទ្ធបរិស័ទតោសាចាតែទីសណ្ដាប់តទៅទៀតតោសានឹងតោសានឹងមានដូចគ្នាប៉ុន្តែគេចេះក្នុងឃ្លាណាគេត្រូវរឿងតោសាអាលិសដ្ឋៃហ្នឹងមករឿងអាលិសសេដ្ឋៃនៅក្នុងសម័យមួយក្នុងក្រុងពេនសីមានព្រះរាជាមួយអង្គព្រះនាមព្រហ្មទត្តនៅក្នុងនគរព្រះអង្គនឹងមានសេដ្ឋីល្អសេដ្ឋីហ្នឹងគាត់ជាអ្នកធ្វើទៀនល្អមែនតើគាត់មានទ្រព្យសម្បត្តិហើយធ្វើទៀនណាក៏គាត់សាងសាលាឆទៀននឹងជាច្រើនខ្នងនៅក្នុងនគរហ្នឹងខ្ញុំស្គាល់សាលាឆទៀនណាស្គាល់បាទណាយោមស្គាល់បច្ចុប្បន្នអាត្មាឡើងចង់ស្គាល់អ្នកខ្លះឥឡូវបាទអរលីណាស្គាល់ឡើងមិនសូវមានធ្វើហ្មងបងបាទណាងាយយោមបាទនៅពីស្គងមានសបោបាទឥឡូវទីធ្វើហ្នឹងទុកកន្លែងអង្គុយជក់ណាងាយយោមបាទចាំត្រៀមមានយោបល់ល្អចាំត្រៀមនិយាយត្រូវតាមពិតចឹងមែនបាទចឹងមែនតើមានយោបល់គេចេញមួយម៉ាត់មួយម៉ាត់មកដូចទំនឹងយើងមានកន្លែងធ្វើកន្លែងដើម្បីសំណាក់ម្ដងមកកាលប្រើប្រាស់ទឹកឬប្រើទីកន្លែងដើម្បីដេកនៅបានសុខបានចម្រើនអ្នកមកពីឆ្ងាយចិត្តអីមកជុំកាគេតែមានកន្លែងជុំជុំគ្នាផឹកហ្មងឥឡូវមិនបានមែនទេដូចចាំត្រៀថាហ្នឹងមិនស្រួលជុលកាយក្នុងអីហើយទៅផឹកខៅហ្នឹងតែមិនស្រួលហ្នឹងឆ្លោះគ្នានៅនឹងដាវសាឡាឆោទៀនទៀតញ៉ាំមកអញ្ចឹងតថៃហ្នឹងក៏ល្អក៏ធ្វើសាឡាឆោទៀននៅក្នុងនគរហ្នឹងដើម្បីជួយសម្រួលដល់អ្នកចិត្តឆ្ងាយអឺមកសម្រាននៅនឹងសម្រាប់នៅនឹងយប់ថ្ងៃគឺមានទឹកអីមានអីជាដើមប្រើទឹកសម្រាប់ទទួលទៀនសម្រាប់លោកមុខអីជាដើមណាញោមណាស្មារតីតន់ឃើញយាយឃើញតាឃើញញោមថ្មមាននៅក្នុងផ្ទះគាត់ហ្នឹងបងស្រុកយើងល្អណាញោមអើយអ្នកណាក៏និយាយថាល្អស្រុកពីដើមណាញោមណាពីសង្គមល្អមែនទេជំនាន់កណានៅក្មេងៗអឺតែថៃហ្នឹងគាត់មានកូនប្រុសមួយញោមកូនប្រុសគាត់ហ្នឹងឈ្មោះអាលីសអាលីសបង
ដូចអកិននឹងលជើងលដាក់ស្អែកនឹងសអ៊ីលីសអ៊ីលីសអាលីសអាលីសយល់មកឈ្មោះដូចអកែមអាលីសហើយគាត់ស្រឡាញ់កូនប្រុសនោះណាស់មានតែមួយមានទ្រព្យមិនចេះតិចមានកូនប្រុសតែមួយហើយកូនប្រុសនឹងសូមបីតែស្រួលបួលដូចគេដូចឯងពីការទៀតកូនប្រុសពីការជើងខ្ញោតដៃកងឯងភ្នែកសលៀងហើយក្បាលធំដែលប្រដំគំនិតតសុតាមតាមតបមកប៉ុន្តែគាត់ស្រឡាញ់កូននឹងណាបើស្រឡាញ់កូននឹងណាអូស្រឡាញ់ណាស់ណាត់ទៀតអូហ្នឹងហើយມັນត្រឹមតែស្រឡាញ់គឺថាអាណិតព្រោះម្ដាយឪពុកញោមធ្លាប់មានកូនញោមដឹងហើយគឺថាកូនអាក្រក់យ៉ាងណាក៏នៅតែស្អាតដែរញោមណាណាណាថាកូនអញមិនស្អាតហ្នឹងឯងខឹងតែហ្នឹងអត់នៅនឹងទៀតណាញោមណាណាបាទអញ្ចឹងស្រឡាញ់ណាមាតាបិតាហ្នឹងទោះបីជាមានគ្រោះថ្នាក់យ៉ាងណាក៏នៅតែព្យាបាលកូននឹងឲ្យរស់ដែរសុខចិត្តយកជីវិតខ្លួនឯងការពារកូនក៏មានដែរពីគុណរបស់មាតាបិតាគ្មានពីណាមានមានតែមាតាបិតានឹងឯងអញ្ចឹងហើយបានជាព្រះលោកថាមាតាបិតានឹងជាពុព្វាចារ្យជាគ្រូខាងដើមមាតាបិតាជាពុព្វៈទេវាជាទេវតាខាងដើមមាតាបិតានឹងជាព្រះអរហន្តគឺជាព្រះអស់កិលេសសម្រាប់កូនប្រុសស្រីមាតាបិតានឹងគឺជាព្រះព្រហ្មគឺជាព្រះដែលមានព្រហ្មវិហារធម៌4ចំពោះកូនប្រុសកូនស្រីមេត្តាករុណាមុទិតានិងឧបេក្ខាមាតាបិតានឹងជាអនយបុគ្គលជាបុគ្គលដែលគួរគោរពបូជារបស់កូនប្រុសកូនស្រីហើយមាតាបិតានឹងមានគុណច្រើនណាស់អនេកបគុណអនន្តគុណអបមាណគុណគឺគុណច្រើនរាប់មិនអស់ចំពោះកូនប្រុសស្រីនឹងចឹងហើយសទ្ធិនឹងស្រឡាញ់កូនខ្លួនឯងនឹងណាពេលសទ្ធិនឹងចាស់ទៅក៏អស់បុណ្យទៅមុននឹងស្លាប់ក៏ប្រគល់ទ្រព្យសម្បត្តិទាំងអស់ឲ្យកូននឹងក៏ឲ្យកូនប្រុសនឹងហើយកូនប្រុសនឹងមិនត្រឹមតែពីការរូបរាងកាយទេញោមពីការចិត្តទៀតពីការចិត្តហ្នឹងចង់និយាយថាកំណាញ់មហាកំណាញ់អូស្មានតែមានគ្រូសាអីមហាកំណាញ់បាទហើយគាត់កំណាញ់ហ្នឹងគាត់មានទ្រព្យសម្បត្តិច្រើនថ្ងៃមួយគាត់ចង់ផឹកស្រាអញ្ចឹងគាត់យកប្រដាប់បង្ហូរស្រាហ្នឹងតែម្នាក់ឯងទៅក្នុងព្រៃហ្នឹងតែបង្ហូរស្រាតែម្នាក់ឯងផឹកតែម្នាក់ឯងនៅហ្នឹងបាទតែពេលអញ្ចឹងឪពុកនោះញោមឪពុកខ្លាប់ទៅគាត់ធ្វើបុណ្យច្រើនបានទៅកើតជាព្រះអង្គជាសកទេវរាជនៅឋានត្រៃត្រឹងនោះឃើញកូនអញ្ចឹងឃើញកូនកំណាញ់អញ្ចឹងរីកអញ្ចឹងគឺថាគ្មានពីណាបដែបដាទេមានតែឪពុកនឹងឯង
នៅតែណាត់កូននៅស្រឡាញ់កូនទៅដល់ការជាប្រអានហើយណាញោមញោមធ្លាប់ឯងធ្លាប់មានឪពុកម្ដាយមកប្រាប់ញោមចេះប្រាប់ញោមចុះណាក៏ស្លាប់ទៅហើយណាបើហ្នឹងចំនួនប៉ុលពតដែលញោមរងគ្រោះមហាធំធេងអាចថាមិនស្លាប់ហ្នឹងគឺថាគាត់មកពយោសពហើយទៅទិសនេះទៅទិសនោះមានរឿងចេះមានរឿងចោះណាមានដាវេដារបស់យើងណាញោមនៅតែគិតដល់យើងទៀតណាឃើញអើនៅតែគិតដល់យើងទៀតណាបានទៅកើតជាប្រអិនបានជាកើតជាទេវតាគឺមើលឃើញកូននៅហ្នឹងថារាសាកូនជានិចញោមណាបើប៉ិតប្រកាសណាញោមញោមខ្លះឃើញញោមខ្លះក៏មិនឃើញបងទីញោមខ្មឿនក៏ត្រូវតំណារឿងពីពុកម្ដាយគាត់ណាគេថាអញ្ចឹងមែនណាញោមព្រឹកស្អីពុទ្ធសាសនាគឺអញ្ចឹងដែរឃើញរឿងហ្នឹងរឿងហ្នឹងបញ្ជាក់ឲ្យឃើញថាពុកហ្នឹងទៅកើតជាប្រអិនហើយនៅមើលមកឃើញកូនខ្លួនឯងហ្នឹងកំណាញ់ស្វាត់ស្វាញមិនធ្វើទៀនព្រោះថាក្រយមានទៀនមហាសថៃហើយព្រមធ្វើទៀនសុំបីតែឲ្យគេផឹកស្រាជាមួយមន្តីមន្តួយផងមិនឲ្យណាញោមពុកអាណិតកូនក៏ចុះមកពីឋានត្រៃត្រង់ចុះមកនិមិត្តខ្លួនធ្វើដូចជាកូនហ្នឹងអេលីសាថៃហ្នឹងគាត់ដើរចេញពីព្រៃទៅរកភូមិស្រុកហើយអ្នកភូមិអ្នកស្រុកហ្នឹងដឹងថាសាថៃហ្នឹងចូលក្នុងព្រៃធ្វើស្រាឥឡូវហ្នឹងសាថៃហ្នឹងចេញមកវិញហើយប្រហែលជាស្វឹងហើយនេះពីព្រោះដូចគ្នាទាំងអស់អត់មានខុសគ្នាអីសោះដូចសាថៃហ្នឹងបែបបាត់ដូចកូនហ្នឹងបែបបាត់ចឹងហើយអ្នកស្រុកច្រឡំថាអូមើលអាការៈអលិសថៃហ្នឹងមិនដូចពីមុនទេផែសវងមើលតែយល់ប៉ុន្តែអលិសថៃប្រអិននិមិត្តធ្វើហ្នឹងគឺថាគាត់ដើរចេញពីព្រៃមកដើម្បីឲ្យអ្នកភូមិអ្នកស្រុកអ្នកដតីទេហ្នឹងស្គាល់ថាមិនមែនអ្នកដតីទេគឺជាអលិសថៃហ្នឹងឯងអញ្ចឹងគាត់ដើរទៅចូលក្នុងព្រមរាជវាំងបដាទៅចូលក្នុងព្រមរាជវាំងទៅថ្វាយបង្គំព្រះរាជាព្រះនាមព្រហ្មទត្តហ្នឹងរួចហើយក៏ថ្វាយទ្រព្យសម្បត្តិរបស់អលិសថៃជាកូនហ្នឹងទាំងអស់ទៅដល់ព្រះរាជាព្រះរាជាថាអលិសថៃហ្នឹងកំណាញ់ណាស់ចុះហេតុអីបានជាយកទ្រព្យសម្បត្តិទាំងអស់មកថ្វាយអាចហើយសុវណ្ណសេយ៍ហើយលោកឆ្ងល់អញ្ចឹងប៉ុន្តែលក្ខណៈទាំងអស់ហ្នឹងវាដូចបេះបាត់ដូចបេះបាត់មិនអាចប្រកែកបានក៏ទទួលស្គាល់ថាអលិសថៃហើយមិនអ្នកដតីទេប៉ុន្តែព្រះជីហ្នឹងអត់ទទួលយកទ្រព្យសម្បត្តិហ្នឹងទេអត់ទទួលយកទេបងអលិសថៃប្រអានហ្នឹងក៏ទូលព្រះជាថាបើព្រះករុណាមិនទទួលយកទេគឺខ្ញុំព្រះអង្គនឹងយកទ្រព្យសម្បត្តិទាំងអស់ទៅធ្វើទានហើយសូមឲ្យព្រះជានឹងអនុមោទនាបុណ្យកុសលរបស់ខ្ញុំព្រះអង្គផងព្រះជាក៏ទទួលព្រមស្របតាមហើយក៏ហៅអ្នកស្រុកអ្នកភូមិមកយកទ្រព្យសម្បត្តិទាំងព្រៃនោះអត់ដឹងបើអ្នកខ្លះយកគោអ្នកខ្លះយកអទាអ្នកខ្លះយកទាំងគោទាំងអទាដាក់ទ្រព្យសម្បត្តិគាត់នឹងគាត់អ្នកចែកហ្នឹង
លោកគាត់ខ្លែទៅជាម្ចាស់ហើយឡើយអាលីសថៃនៅក្នុងព្រៃនោះដល់គាត់ថាអាម្ចាស់ពិតនឹងព្រៃពងផឹកបាទដល់ពេលគាត់ចែកទ្រព្យសម្បត្តិនឹងទៅម្នាក់នោះគាត់បានទាំងអាទេគាត់បានទាំងគោបាននឹងទ្រព្យសម្បត្តិផងដាក់រើទេបោចូលទៅក្នុងព្រៃទៅស្រុកគាត់នោះប៉ិនបោចូលកាត់ព្រៃនឹងឯងជួបទៅជួបអាលីសថៃមែនតើបងផាត់ត្រានៅនោះគាត់ទៅដល់ក្បែរនឹងគាត់ក៏អរគុណអាលិសថៃនៅនោះស្រែកអរគុណខ្លាំងខ្លាំងចឹងទៅដល់ពេលគាត់ស្រែកអរគុណជូនពរជូនអីគ្រប់សពអីចឹងទៅអាលិសថៃនឹងផ្អើលមកញាក់ពើចុះអញដែរទៅឲ្យវិញកាត់អញដែរធ្វើទៀនវិញកាត់រួចចេញពីព្រៃមកខ្ញុំរួចចេញពីព្រៃមកមកដល់ផ្ទះស្រាប់តែឃើញអលិសថៃនៅនឹងដែរអអលិញឡានហើយដល់ពេលឃើញយ៉ាប្រកាសជាដឹងថាអូមួយណាពិតមួយណាខ្លែងខ្លាយណាខ្ញុំណាអូតែមានពីរអញ្ចឹងក៏ប្រដាំងដល់ព្រះជាហើយព្រះជានៅពេលនោះគឺឲ្យអាមាត្យអ្នកកាត់សេចក្តីអាមាត្យនឹងមើលគ្រប់សពអីទាំងអស់ដូចគ្នាដែរបាទខ្ញុំដឹងកាត់សេចក្តីថាម៉េចមួយណាមែនតើមួយណាខ្លាំងខ្លាយនឹងកាត់សេចក្តីយ៉ាងម៉េចសួរប្រវត្តិរឿងរ៉ាវទ្រព្យសម្បត្តិផ្ទះសម្បែងអីគឺថាដូចគ្នាទាំងអស់ម្ចាស់មួយអើមួយកូនអញ្ចឹងចុះកូនមួយកូនដូចអាលេសថៃហ្នឹងដែលជាកូនរបស់គាត់ហ្នឹងណាមានលក្ខណៈរបស់គាត់យ៉ាងម៉េចយ៉ាងម៉េចដូចជាជើងខ្ញោចអាដៃរងឯងបាទសលៀងបាទកពីកពកពីកពកអីទាំងអស់ណាលីសថៃដែលជាបិតារបស់គាត់ហើយប្អិនមកនិមិត្តហ្នឹងគឺដូចគ្នាដូចគ្នាទាំងអស់ធ្វើដូចគ្នាធ្វើដូចគ្នាប្អិនមានរិទ្ធធ្វើដូចគ្នាហ្នឹងប៉ុន្តែនៅរឿងមួយទៀតដែលគេមើលឃើញមិនច្បាស់ត្រង់ថាក្បាលកពីកពកខ្ញុំអាលីសថៃនិយាយកូនថាក្បាលរបស់ខ្ញុំកពីកពកហើយអ្នកណាដែលជាសាក់សៃគឺខ្ញុំមានគឺអ្នកដែលកាត់សក់ឲ្យខ្ញុំរាល់ដងហ្នឹងឯងជាងកាត់សក់ហ្នឹងណាខ្ញុំពេលអញ្ចឹងយកជាងកាត់សក់មកធ្វើជាសាក់សៃជាងកាត់សក់ហ្នឹងមកឆែកមើលទាំងអស់ទាំងក្បាលទាំងអីដុំពោកប៉ុណ្ណានៅកន្លែងណាអីឆែកមើលទាំងអស់ដូចតែគ្នាទាំងអស់ចុះប៉ាន់ចុះប៉ាន់ហ្នឹងមានតែធ្វើមកចេះធ្វើដូចទាំងអស់ហ្នឹងឯងឲ្យដឹងរឿងរ៉ាវអលិសសថៃជាកូននឹងទាំងអស់ហ្នឹងមានអីខុសណាខ្ញុំហ៎បាទដឹងទាំងអស់កាត់សេចក្តីកុំការទៀតគឺអលិសថៃជាកូនហ្នឹងណាមិនដឹងធ្វើម៉េចអស់វិធីធ្វើអស់វិធីដោះធ្វើម៉េចក៏មានដូចតែគ្នាអត់អាចឃើញខុសគ្នាបានឃើញដូចតែគ្នាក៏ខ្យល់ចាប់ដួលទៅកូនហ្នឹងបាទកូនខ្យល់ចាប់ដួលនៅលើដីពេលនោះបៃតាក៏คลายខ្លួនជាប្រអិនអលិសថៃនឹងដឹងខ្លួនឡើងវិញក៏ប្រាប់កូនប្រាប់កូនថាកូនឈប់កំណាញ់សួតស្វាយអញ្ចឹងទៅទ្រព្យសម្បត្តិដែលបៃតាមានឲ្យកូនធ្វើទៀនដើរតាមកន្លងរបស់បៃតាទើបជាកូនដ៏ល្អមានកំណើតល្អមានបុណ្យមានកុសលគេទទួលស្គាល់គេស្រឡាញ់នៅក្នុងស្រុកភូមិអញ្ចឹងអញ្ចឹងក៏កូននឹងដឹងថាជាបិតារបស់ខ្លួនឯងពិតប្រាកដចឹងហើយពីនឹងទើបស្ដាប់បិតារបស់ខ្លួនឯងនឹង
ក៏ធ្វើទៀនតាមបិតារបស់ខ្លួនឯងប្រាប់ហ្នឹងណាខ្ញុំណាបើអញ្ចឹងរឿងហ្នឹងដើម្បីអប់រំមនុស្សម្នាក់ណាខ្ញុំសូមបិតាបិតាមេត្តាខ្លួនឯងហ្នឹងមានចំណេះដឹងមានចិត្តល្អមានការងារល្អឲ្យកូនមើលឃើញយ៉ាងណាក៏ដោយកូនខ្លះមើលមិនឃើញទេអត់ព្រមធ្វើតាមមេត្តាបិតាហ្នឹងទេមកចឹងហើយបាននិយាយខ្មែរយើងថាឲ្យអាចោកូនអាចារ្យវាមានអញ្ចឹងបាទឲ្យអាចារ្យកូនអាចារ្យឡងថាមិនមែនឲ្យអាចោកូនអាចារ្យកូនអាចារ្យឲ្យអាចោបាទទៅអាចារ្យកូនអាចោបាទឲ្យអាចារ្យកូនអាចោណាមិនប្រជាតែជួនកាអញ្ចឹងដែរញោមកាមានហ្នឹងហើយជួនកាឲ្យអាចារ្យកូនអាចារ្យត្រូវបាទបាទគំមានហ្នឹងហើយត្រូវគ្នាញោមណាបាទកំរនឹងមានថាបើឲ្យអាចារ្យហើយកូនក៏អាចារ្យដែរគឺកំរដែរញោមណាបាទពិតមែនតែផ្លែឈើជ្រុះមិនឆ្ងាយពីគួលប៉ុន្តែផ្លែឈើខ្លះហ្នឹងវាឆ្ងាយពីគួលឆ្ងាយមែនតើជាទូទៅមេដាបៃតាហ្នឹងកាលណាបើមានចំណេះដឹងគ្រប់គ្រាន់ហើយកូនហ្នឹងមិនសូវឆ្ងាយពីគួលទេណាញោមណាព្រោះមេដាបៃតាហ្នឹងបង្រៀនកូនកូនគ្រប់គ្នាតែមិនបង្រៀនគឺទៅទៅឆ្ងាយញោមណាតែមិនបង្រៀនមិនប្រាប់វាទៅទៅឆ្ងាយញោមមកបាទប៉ុន្តែខ្លះពលានការទៀតញោមកូននឹងចេះមែនតើកូនខ្លះខ្លះឃើញម៉ែឪយកមកវត្តម៉ែឪឲ្យថ្វាយអង្គមវាមិនថ្វាយមកណាញោមថ្វាយអង្គមព្រះថ្វាយអង្គមលោកធ្វើតាមគឺវាមិនធ្វើជាងហ្មងវាអត់ធ្វើទេហើយកូនខ្លះហ្នឹងគឺវាពីធ្វើតាមទួនខ្លួនតាមម៉ែឪណាណាញោមណាក៏នឹងតាមនិស័យរបស់មនុស្សទោះបីជាអ្នកដតីអប់រំឲ្យធ្វើល្អយ៉ាងណាក៏មិនអាចទៅជាល្អបានដោយសារតនិស័យហ្នឹងវាយ៉ាប់ពេកវាក្រក់ពេកកែបានញោមណាតើតែមានទុកទោសដូចជាអលិសថ័យនោះអលិសថ័យសំបីឪពុកខ្លួនឯងជាសថ័យគេដតីទទួលស្គាល់គេស្រឡាញ់ឪពុកខ្លួនឯងដូចជាទេវតាមួយនៅក្នុងស្រុកភូមិហើយអប់រំកូនគ្រប់បែបយ៉ាងទាំងអស់ឲ្យធ្វើទៀនអលិសថ័យនឹងក៏មិនព្រមធ្វើតាមឪពុកឪពុកនឹងមកកាលជាប្រអិនទៅបង្រៀនកូនបង្រៀនតាមវិធីស្រួលស្រួលនឹងមិនស្ដាប់ទៀតពីព្រោះការនៅរស់នឹងប្រាប់តាមផងចឹងហើយបង្រៀនឲ្យអលិសថ័យនឹងមានទុកមានទុកតរតែខ្យល់ចាប់ដេកដួលនៅលើដីភ្ញាក់ឡើងបានភ្លឺទៅយំបានព្រឺស្វាងអអើអញធ្វើតាមហើយពេលហ្នឹងមានទុកមានទោសចាញោមណាចឹងកូនខ្លះមនុស្សខ្លះតោះមានទុកទោសហ្នឹងបានយើងប្រាប់ទៅតាមញោមណាពិតតែបងដូចគេពង្រៀនតម្រៃតម្រៃវាចេះវាឆ្លាតនោះវាចេះវាឆ្លាតវាងាយតាមយើងណាញោមអញ្ចឹងហើយអ្នកពង្រៀនមកតម្រៃគឺថាត្រូវធ្វើបាបតម្រៃមែនទេណាឃើញបាបគ្នាខ្លាំងណាក្បប់ខ្លាំងតែតម្រាំតែគ្នាតាមយើងហ្នឹងគឺថាកាប់វាយចាក់ធ្វើបាបគ្នារាប់ខែរាប់ឆ្នាំមើលទៅតាមមើលតម្រង់តែតម្រៃធ្វើតាមសិក្សាតែនេះគឺជារបៀបវិធីសាស្ត្របង្រៀនមនុស្សបរិញ្ញាបត្រអញ្ចឹងហើយកូនខ្លះពិបាកតលវារងទុកបើវាជឿតាមយើងហើយជួនកាលវារងទុកហើយមកកុហកឯងទេណាលោក
ណាកុហកមេដាបេដាហ្នឹងទៀតហ្នឹងដល់ពេលកុហកបានហើយទៅទៀតទៅទៀតនិយាយកែដែរបងអញ្ចឹងចង់បញ្ជាក់ប្រាប់ញាតិញោមពុទ្ធបរិស័ទថាទ្រឹស្ដីនៃពុទ្ធសាសនាដើម្បីកាត់សេចក្តីឲ្យដឹងខុសត្រូវពិតប្រាកដកុំមានអកតិ9ឆន្ទាគតិទោសាគតិមោហាគតិនិងភយាគតិហើយយើងជាមេត្តាបេតានឹងមានគុណច្រើនណាស់ចំពោះកូនប្រុសស្រីទោះបីនៅរស់នៅក្នុងបច្ចុប្បន្ននឹងក៏ដោយស្លាប់ទៅក៏ដោយបានកើតជាទេវតាកើតជាព្រះអិន្ទក៏មិនបំភ្លេចកូននឹងដែរតែងតែថែរក្សាកូនប្រុសកូនស្រីហើយតែងតែជួយកូនប្រុសនឹងកូនស្រីនឹងជានិច្ចជាការនឹងឯងចឹងហើយបានជាកូននឹងអញ្ចឹងពេលមកវត្តពេលទៅបន្ទទានអីបានស្រន់នេះសូមឲ្យឪពុកម្ដាយនឹងជួយទៀតណាញោមណាជួយតែមិនឲ្យមានតែមិនឲ្យបានស្រុកបានចម្រើនអញ្ចឹងហាក់ដូចជាឪពុកម្ដាយជាប់អំណល់កូនរហូតណាញោមណាណែជួយខ្លួនឯងខ្លះទៅមិនឲ្យម៉ែឪជួយខ្លាំងពេកណាញោមណាអញ្ចឹងសូមបញ្ចប់ប៉ុណ្ណឹងចាស់ញោមណានឹងសូមប្រមូលបុណ្យកុសលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាបានបំពេញនៅអមិសទាននិងធម្មទានសូមញោមទាំងអស់តាមចិត្តឧទ្ទិសកុសលជូនដល់បុព្វការីជួនមានមេត្តាបិតាជដូនជតាញាតិកាទាំងពីរសណ្ដានដែលបានបាក់បែកចែកឋានក្នុងលោកខាងមកហើយក៏សូមអស់លោកទាំងអស់បានទទួលនៅផលបុណ្យនៃការចេញពីទានពីសលនិងភេវនីមិសទានធម្មទានគ្រប់គ្រប់គ្នាបានទទួលហើយសូមរួចផុតពីទុក្ខគ្រប់បែបយ៉ាងបានកើតនៅក្នុងសុគតិភពកំបីអាខានឡើយម្យ៉ាងទៀតសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានិងបងប្អូនកូនចៅញាតិមិត្តជិតឆ្ងាយទាំងនៅស្រុកកំណើតនិងនៅទីនេះក៏សូមបានប្រកបនូវពុទ្ធពរទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានយើងប្រាថ្នានៅសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអខានឡោសាធុសាធុសាធុនមោទស្សៈភគវតោអរិយតោសម្មាសម្ពុទ្ធាសនមោតាយសភគវតោអរិយតោសម្មាសម្ពុទ្ធាសនមោតាយសពកិវៈតោអរិហតោសម្មាសម្ពុទ្ធាសាអនិច្ចាវតសង្ខារាឧបាទវយធម្មិណោឧបច្ចធវៈនិរោចន្តេតេសង្ឃោបស្សមោសុខោអចិរំវតយំកាយោបទវំអតិសេសតិឆោធំអបេតវិញ្ញាណោនិរន្តានវកលង្កៈរំយថាវិរិវហាបូរាបរិបូរេនទេសាករំเอวะเมวะไอตาวตันังเปตานังอุปกาปะเตไอจิตังปาเทตังตมหังคาปะเมวะสมัยจตสาเปโปเรนตุสังเกปาจันโตปันนารสาวยะถามุนิจุติรสาวยะถา
សាពីតិយាវិវេចន្តសាតរោគោវិនាសន្តមិយតេប្រវេធ្វន្តរាយោសុខៃតិឃាយិកាភវអភិវេតនសីលេកនិច្ចំវុធិបច្ចាយណោចត្តារោធម្មាវត្តន្តិអាយុវណ្ណោសុខังពលំអកេតាវេបសន្នានំអកេងធម្មាំវជាណតំអកេពុទ្ធេបសន្នានំតេកេណាយេអនុត្តរេអកេធម្មេបសន្នានំវិរិយគូបសមេសុខេអកេសង្ខេបសន្នានំបញ្ញខេតេអនុត្តរេអកេស្មន្តិយានំតតិយតំអកេងបញ្ញំបវាតតេអកេងអាយចវណ្ណោចយោសោកតសុខังពលំបណ្ណប្រសើរតមេចម្រើនអាយុដល់ប្រសើរផងសម្បល់កាយដល់ប្រសើរផងយោស័កដល់ប្រសើរផងកេរ្តិ៍ឈ្មោះដល់ប្រសើរផងសេចក្តីសុខដល់ប្រសើរផងកម្លាំងដល់ប្រសើរផងរមែងចម្រើនដល់ជួនទាំងឡាយដែលចាំច្បាស់នៅធម៌ដល់ប្រសើរដែលជាអ្នកជ្រះថ្លាក្នុងវត្ថុដល់ប្រសើរដោយពិតដែលជ្រះថ្លាក្នុងព្រះពុទ្ធជាបុគ្គលដល់ប្រសើរលើសលោកជាតក្កិណាយបុគ្គលរោគណែនណាមួយអើស្មើនឹងព្រះអង្គគ្មានដែរជ្រះថ្លាក្នុងព្រះធម៌ដែលប្រសើរជាធម៌រងាប់បងនៅរាគាតិកលេសជាធម៌នាំមកនៅសេចក្តីសុខដល់អ្នកប្រតិបត្តិដែរជ្រះថ្លាក្នុងព្រះសង្ឃនៅប្រសើរជាស្រែបនរកស្រែបនអទៀតឲ្យក្រៃលែងជាងគ្មានដែរជាអ្នកឲ្យនៅទៀនដល់បុគ្គលដល់ប្រសាកេសទាតាមេធាវីកេធម្មសម័យតើបុគ្គលមានប្រាជ្ញាដែលមានចិត្តតម្កល់ក្នុងធម៌ដល់ប្រសាហើយជាអ្នកឲ្យនៅទៀនដល់បុគ្គលដល់ប្រសាទេវភូតាមនុស្សាវិអាកាបតាកមោតតេតែនឹងបានទៅហើយជាទេវតាឬមនុស្សក៏រមែងបានដល់នៅភាវៈជាអ្នកប្រសាហើយរីករាយសប្បាយអាយុតោបលតោធិរោវណ្ណតោបរិភាណតោជួនមានបញ្ញាជាអ្នកឲ្យនៅអាយុជាអ្នកឲ្យនៅកម្លាំងជាអ្នកឲ្យនៅសម្បល់កាជាអ្នកឲ្យនៅប្រាជ្ញាសុខាសតិតាមេធាវីសុខังសោអតិតេចតេដែលមានប្រាជ្ញាជាអ្នកឲ្យនៅសេចក្តីសុខដល់អ្នកអតីតឲ្យរមែងបាននៅសេចក្តីសុខនោះមកខ្លួនវិញអាយុងតាថ្វាបលាំងវណ្ណាំងសុខังជាបរិភាណតោបុគ្គលណាបានឲ្យនៅអាយុផងនៅកម្លាំងផងនៅសម្បល់កាយផងនៅសេចក្តីសុខផងដល់អ្នកអតីតឲ្យឈ្មោះថាឲ្យនៅប្រាជ្ញាទីឃាយុយសវាហោទិយាទិយាធោបបាចតេបុគ្គលនោះលោកបានកើតក្នុងភពណាណារមែងមានអាយុវែងមានយោសបរវាក្នុងភពនូនូសតិយាចនកាថាសតមាទុសតមាទុសតមាទុទាំងកលាំងអេតាស្មងរតនតិយាស្មង
សੰតសាទនចិត្តសោសំផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះតនត្រ័យនោះផលនេះចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់សុខសាទុសាទុសំអងគ្នាហ្នឹងណាតាមការណាយើងមានទជាជ្រះថាក្នុងថ្ងៃសៅរ៍ហ្នឹងបានចំនួនថាសពគ្រួសារលោកលោកពុនយើងចាំព្រាតែញ៉ាំមិនថាអត់មកទេចាំតែញ៉ាំទៅឃើញយើងចាំព្រាចឹងចឹងបានតែ5ហ្នឹងហើយនៅស្រុកបានលោកយើងតាមប្រកមានវិជ្ជាជីវៈត្រាបានចំនួនបច្ច័យ55ដុល្លារសូមជូនពុនជាប្រសាទដល់លោកយើងតាមតមានកតដោយពុទ្ធពលនៃគុណកម្មជាយុវរៈសក្តិព្រះប្រំទាំងសម្បត្តិ៣មនុស្សទេវតាព្រះនិព្វានផល4សម្បត្តិ៣លោកយើងតាមគុណចារគ្រប់ស្រីថាគ្នាផ្នែកពលនានុគសុមន្តរបស់ព្រះឯកណាសូមអនុមោទនីជាអ្នកចាំសំណងនិយាយអតិសរពុទ្ធមានគេនៅវន្តេហំបាតាពេងសុំនៅរតតាមានពុទ្ធីយូកាលីតាទូសាពុទ្ធលោកែអ្នកទូតាំមេមែនពុទ្ធមានគេនៅវន្តេហំធម្មញ្ញចតុវិធានបរិញ្ញសំមេយោកាលីតោទូសោធម្មោកែមេតុតាំមេមេនអុតតាមេនគីណវន្តេអំសំខាញ់ចតុវិធោតាមេនសំខេយោកាលីតោទូសោសំគូកែមេតុតាំមេមេនរីទីនខ្ញុំធ្វើហើយព្រះគុណហើយសូមសច្ចាអោទឹងផលលីណាជូនមេត្តាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគ្រប់នេះគុំមកជួបជុំទទួលផលតែកូនចៃបានធ្វើនៅអំពើជាកុសលសូមទៀនឲ្យបានដល់ទួលមន្ទុលឆ្ងាយយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំផលណាទាំងអស់នេះតែជូនឲ្យខ្ញុំផងដោយអំណរកុំបែកវិញថាកូននៅឯណីមិនប្រហែលបានជូនមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកកូនចៅបាននៃលោកបានជូនមកលោកគ្រូគ្នាតាមបីសាយកំសាន្តសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានបូជាជូនព្រះសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគាព្រមទាំងញាតិសាច់សន្តាន
ចូលខំប្រឹងប្រោប្រិតសាងសច្ចរិតធម៌ឲ្យបានសព្វថ្ងៃសាសនាមានខំធ្វើទៀតសាធិវនាកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាទុសាសនាព្រះទ្រង់មានបាត់យើងមិនស្គាល់ផ្លូវនឹងបាត់ទៅព្រះនិព្វានទៀតទីសុខសែងសានលះបង់បានចាស់មុនតើគុណបុណ្យតែជាងនឹកដល់គុណព្រះទាំងបីព្រះអង្គព្រះពុទ្ធព្រះធម៌ហើយនឹងព្រះសង្ឃព្រមទាំងបីអង្គសូមទ្រង់មេត្តាថ្ងៃនេះយើងខ្ញុំមូលមកជួបជុំមានពុទ្ធញ្ញាសូមថ្វាយប្រតិ